សួនបុផាមានផ្កាចម្រុះពណ៌នៅក្បែរជើងភ្នំគូលែនជាទីតាំងទេសចរថ្មីមួយទៀតនៅក្នុងស្រុកបន្ទាយស្រីនៅថ្ងៃទី 15 ដែលមានផ្កាចម្រុះពណ៌នៅក្បែរជើងភ្នំមុនពេលថ្ងៃរៀបលិចទន្ទឹមនឹងនេះម្ចាស់សួនផ្កាបានប្រាប់ឲ្យដឹងថាពីសប្តាហ៍ទៀតការទាំងនេះនឹងរីកពេញស្អាតតែម្ដងអាចតាន់ពេលថ្ងៃឈប់សម្រាកសងថ្ងៃចូលឆ្នាំល្មមជាមួយគ្នានោះលោកខំហ្វីណុងអភិបាលស្រុកបន្ទាយស្រីក៏មានទំនុកចិត្តថានឹងទទួលបានភ្ញៀវទេសចរយ៉ាងហោចណាស់ 40,000 នាក់ទៅទស្សនាកំសាន្តនៅស្រុកបន្ទាយស្រីនាពេលខាងមុខនេះសូមជម្រាបជូ
ដូនរីជាដើមនាងខ្ញុំស្រីណាច់ពីកម្មវិធី On News